ចាសសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube Image TT នៅក្នុងពេលនេះផងដែរពី Channel នេះខ្ញុំក៏មានព័ត៌មានដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងទៀតហើយចាសអញ្ចឹងសម្រាប់ព័ត៌មានទី1នេះដែរចាសក៏សូមលើកយកនៅព័ត៌មានមួយដាក់ចំណងជើងថានេះប្រេកត្រូវអនាគតភរិយាចាស surprise ខូកំណើតយ៉ាងផ្អែមល្ហែមចាស់ចਿੰក្រោពីបានចាប់ដៃគ្នាជាគូដណ្ដឹងនឹងគ្នារួចមកឃើញថាពិធីករដ៏មានប្រជាប្រិយភាពនេះប្រេកក៏តែងតែបង្ហាញភាពផ្អែមល្ហែមជាមួយនឹងគូដណ្ដឹងរបស់ខ្លួនជានិច្ចធ្វើឲ្យអ្នកគ្រប់គ្រងជាពិសេសអ្នកអត់គូមួយចំនួនសឹងតែលើចិត្តស្គាល់រាល់ពេលឃើញពួកគេបង្ហាញសកម្មភាពបែបនេះម្ដងម្ដងជាស្ដែងការពិពេថ្មីថ្មីនេះតារាប្រុសរូបនេះនឹងគូដណ្ដឹងនាំគ្រួសារទៅធ្វើដំណើរចាកំសាន្តលេងនៅប្រទេសថៃយ៉ាងមានក្តីសុខក៏ប៉ុន្តែនៅក្នុងនោះគូដណ្ដឹងរូបស្រស់របស់នីប្រេតបានឆ្លៀតពេលពិសេសរៀបចំធ្វើខួបកំណើតសប្រៃដល់លោកទន្ទឹមនឹងនេះដែរអ្នកទាំងពីរក៏បានបញ្ចេញនូវរូបភាពស្វីតស្វីតជាមួយគ្នាក៏ដូចជាគ្រួសារយ៉ាងមានសុភមង្គលបំផុតធ្វើឲ្យអ្នកគាំទ្រជាច្រើនសរសើរដល់ពួកគេគ្រប់គ្នាមិនត្រឹមតែប៉ុណ្ណោះសកម្មភាពបែបនេះគឺបានធ្វើឲ្យតារាប្រុសរូបស្រស់សង្ហាមួយនេះគឺរំភើបចិត្តយ៉ាងខ្លាំងលោកក៏បានធ្វើការអរគុណដល់គូអនាគតដែលបានរៀបចំសប្រាយយ៉ាងភ្ញាក់ផ្អើលបែបនេះចា៎ចឹងថាគូដណ្ដឹងរបស់គាត់បានសប្រាយ birthday ផ្អែមល្ហែមតែម្ដងណាចា៎នេះប្រេកចា៎អញ្ចឹងឥឡូវនេះយើងក៏លេងមកមើលតារាយើងមើលរូបទៀតចា៎ក៏គាត់សប្រាយថ្ងៃ birthday របស់គាត់ដែរចា៎ទោះជានៅឆ្ងាយគ្នាមែនតែយ៉ាន់លីនដានិងអេនជីនៅតែធ្វើឲ្យទំរថារំភើបខ្លាំងក្នុងថ្ងៃខួបកំណើតតារាសម្ដែងនិងជាតារាបង្ហាញម៉ូដកញ្ញាទំរថាទទួលបានគាំទ្រការគាំទ្រខ្លាំងមែនទែននាពេលបច្ចុប្បន្ននៅសមត្ថភាពរបស់ខ្លួនក្នុងនោះផងដែរគេសង្កេតឃើញតារាសម្ដែងរូបនេះគឺតែងតែលេចមុខស្ទើរតែគ្រប់កម្មវិធីនានានៅក្នុងវិថីសិល្បៈជាមួយគ្នានេះដែរកាលពីពេលថ្មីថ្មីនេះគេសង្កេតឃើញថាត្រូវជាខួបកំណើតរបស់កញ្ញាទឹមរថាព្រមទាំងមានការសប្រាយនំខួបកំណើតជាច្រើនមកកាន់នាងទាំងអ្នកគាំទ្រនិងបងប្អូនថែមទៀតផងមើលទៅគឺពិតជាមានក្តីសុខខ្លាំងតែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងនេះទៅទៀតនោះគឺនាងយ៉ាន់លីនដាដែលជាតារាចម្រៀងរស់នៅក្នុងប្រទេសអូស្ត្រាលីនិងអេនជីក៏បានរួមគ្នាទិញនំខេកដើម្បីសប្រាយដល់កញ្ញាទឹមរដ្ឋាក្នុងថ្ងៃខួបកំណើតធ្វើឲ្យទស្សនិកជនមិនតិចនោះទេដែលមានការភ្ញាក់ផ្អើលជាខ្លាំងតែនេះគឺស្ដែងឃើញថាបើទោះបីជាពួកគេនៅឆ្ងាយគ្នាក៏ពិតមែនតែពួកគេក៏តែងតែបង្ហាញពីក្តីស្រឡាញ់រវាងគ្នានិងគ្នាយ៉ាងញឹកញាប់ចា៎ចឹងនេះគឺតកតងទៅនឹងព័ត៌មានសិល្បៈរបស់យើងចា៎ខួបកំណើតរបស់តារាល្បីល្បីយើងណាគឺតែងតែមានការសប្រាយពីមនុស្សជាទីស្រឡាញ់ឬក៏ក្រុមគូសាចា៎មិត្តភ័ក្តិជាដើមចា៎អញ្ចឹងឥឡូវយើងបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចា៎អញ្ចឹងព័ត៌មាននេះដែរគឺដាក់ចំណងជើងថាស្រីលៀបដឹកដៃកូនស្រីរូបស្អាតចូលលេងកំប្លែងលើកញ្ចក់ទូរទស្សន៍ដែរបាទចាអញ្ចឹងប្រិមិត្តយើងជាច្រើនគឺប្រកាសជាបានជ្រាបហើយថាតារាកំ pl ែងដែលមានប្រជាប្រិយភាពស្រីលៀបចាដែលហៅដែលខាងក្រៅគឺក៏មានកូនភ្លោះជាមួយនឹងតារាកំ pl ែងនេះក្រឹមនាងក៏នៅមានកូនស្រីម្នាក់ទៀតដែលមានរូបឆោមស្រស់សុភាគួរឲ្យសរសើរចំណែកឯសមត្ថភាពនៅក្នុងសិល្បៈវិញកូនស្រីរបស់តារារូបនេះក៏មិនណយនោះដែរដោយនាងត្រូវបានផលិតករជាច្រើនបានហៅទៅថតរឿងភាគខ្មែរដល់ល្បីចាគឺកូនពស់កេងកងផងដែរតែពេលនេះក៏ស្រាប់តែមានការភ្ញាក់ផ្អើលជាថ្មីក្រោយពេលដែលក្មេងស្រីរូបនេះត្រូវបានគេហៅក្រៅថាទីទីបានលេចមុខលើកញ្ចក់ទូរទស្សន៍កាលពីពេលថ្មីថ្មីនេះដែលក្នុងនោះនាងបានឡើងកំ pl ែងចាលេងកំ pl ែងនៅក្នុងកម្មវិធីសំណើចុងសប្តាហ៍របស់តារាកំ pl ែងនៃក្រឹមដែលបានសម្ដែងយ៉ាងល្អមិនចាញ់តារារៀនច្បងប៉ុន្មាននោះទេព្រោះមិនថាពាក្យសម្ដីនិងការលេងទឹកមុខរបស់តារាវ័យក្មេងរូបនេះគឺធ្វើបានយ៉ាងល្អមិនត្រឹមតែប៉ុណ្ណោះក្រោយពីបានទស្សនានៅវីដេអូការសម្ដែងរបស់នាងបានធ្វើឲ្យមហាជនជាច្រើនមានការកោតសរសើរដល់រូបនាងយ៉ាងខ្លាំងដែលមានសមត្ថភាពល្អនៅក្នុងការសម្ដែងកំ pl ែងបើទោះបីនេះជាលើកទី1ដែលបានសម្ដែងរួមគ្នាជាមួយនឹងតារាជើងចាស់ដល់ទីទៀតយ៉ាងណាក្ដីចា៎អញ្ចឹងគេថាមានរូបសម្រស់ស្រស់ស្អាតចាស់កូនស្រីរបស់ចាស់តារាកំ pl ែងយើងណាចា៎ចាសអញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយើងចំនួន3ចាសអរគុណចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់លោកអ្នកនាងជួបជាមួយនឹងលោកនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា